សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបាន Oppo A53 មួយដើមហើយហ្នឹងហើយគ្រាន់តែដូរព្រលឹមទេហើយមានអីធំដុំទេការងារគ្រាន់ថាយើងធ្វើវីដេអូមើលកំសាន្តលេងហើយមើលការដោះរបស់ខ្ញុំទេយើងដោះខ្ចៅមកនេះហើយដោះខ្ចៅទុកវាស្រួលទៅវាអត់វាបាត់អីចឹងណាដោះវារហូតមកហើយអាចមើលកំសាន្តលេងបានព្រោះអីខ្ញុំធ្វើវីដេអូគ្មានចង់បានអីគ្រាន់ថាធ្វើមើលលេងកំសាន្តហើយយើងធ្វើការដោះវាមកម្ដងមួយម្ដងមួយដោះវាអស់រៀងតាក់តិចមើលតាមហ្នឹងតពីដោះខ្ចៅដោះអីហើយយើងធ្វើការកោះសបកដោះស៊ីមមុនដោះស៊ីមហើយបានយើងកោះសបកវាតាមក្រោយដោះស៊ីមចេញមកទុកវាស្រួលទៅវាអត់បាត់ស៊ីមជាវគេរករឿងតមកយើងកោះសបកវាមកភឹបភឹបមកនេះកោះវាចឹងមកថាសបកគាត់ហ្នឹងបែកខ្ទេចអស់លេងហើយហើយឡើងទូអស់ហើយទូរស័ព្ទបកឲ្យបែកខ្ទេចអស់ហើយសួរគាត់គាត់ដូរដែរគាត់អីខ្ញុំឲ្យគាត់ដូរដែរគាត់ថាគាត់អត់ដូរទេគាត់ថាគាត់ដល់ខៃអន្ទីនគាត់ចង់ទិញថ្មីចឹងគាត់គ្រាន់ធ្វើប្រាសិនចឹងហើយយើងធ្វើគាត់ទៅតាមហ្នឹងទៅធ្វើមិនសបកគាត់ចឹងហើយដោះមកនេះឃើញសបកគាត់បែកខ្ទេចទុកវាស្រួលចឹងមកកុំឲ្យវាបាត់កាត់កាត់ទៅលឿនលឿនញ៉ាប់ចប់វីដេអូដោះវាមកកោះថ្មកោះស្នាមសាកកោះអេក្រង់កោះវាម្ដងមួយម្ដងមួយហើយដោះស្នាប់សេវាដោះអីមកវាដោះវាចេញមកយកម៉ាស៊ីនចេញមកហើយទុកម៉ាស៊ីនឲ្យស្រួលមកហើយយើងធ្វើការកោះព្រលឹមវាកោះព្រលឹម power បីយកវាមកដូរក្របចឹងណាងាយងាយការងារស្រួលស្រួលធ្វើវីដេអូលេងហើយបើក្បាលមន់ប៉ុណ្ណឹងមកឲ្យក្តៅដើម្បីធ្វើដូរក្របវាចេញហើយមើលចាក់ស្ដែងទេពេលហ្នឹងរវល់រវល់អត់បាននេះហើយយកស្រោលវាមកយកស្រោលដាក់ទឹកវាមកហើយយកក្បាលមន់ញិចវាឲ្យចេញអាក្របក្របវាមកហ្នឹងហើយមិញខ្ញុំដូរក្របហើយតែខ្ញុំរវល់អត់បានថតវីដេអូកន្លែងហ្នឹងតមកយើងសម្អាតកៅសម្អាតអីវាមកយើងដូរហើយតែហើយសម្អាតកៅសម្អាតវាស្អាតលមូកាមកត្រែត្រែមកនោះលមូវាស្អាតមកមូកៅមកកៅវាចប់ច្រើនមែនទែនកៅវាវាយូរយូរទៅវាជាប់ល្អហើយបោះសម្អាតវាមកបោះស្អាតស្អាតឲ្យស្អាតបោះជាវមកហើយបោះយកបោះយកការបោះវារហូតមកហើយបាញ់ spray បាញ់អីជូតវាស្អាតមកព្រោះវាច្រាត់ដីច្រាត់អីអស់កែមកែមតែយើងប្រើយូរវាចប់ដីចប់អីជាងយើងសម្អាតវាស្អាតស្អាតកាលណាយើងបិទកាយទៅវិញក៏វាស្អាតតាមនឹងដែរឲ្យតែយើងសម្អាតស្អាតតែយើងយកវាកោះដីមកកោះកៅក៏អីក៏ដីគៀនគៀនវាស្នឹមចឹងកោះវាស្អាតស្អាតមកហើយខ្ញុំអត់សូវចេះបញ្ចូលសលេងទេដោយសារតែរៀនលើកទី1កោះវាស្អាតណាស់នោះសើកៅវាជាប់អាសើកប៉ុកកប៉ុកវាយើងរុះវាស្អាតស្អាតហើយបន្ទាប់មកយើងតពីកោះស្អាតអីស្អាតអស់ហើយយើងបលែវាតិចមករុះវាបន្តិចកោះវាបន្តិចមកកន្លែងណាស្នឹមស្នឹមអីកោះវាថែមថែមមកតើមានអីរុះម៉ាស៊ីនរុះអីស្អាតតែគាត់ថាកុំឲ្យប៉ះកាមេរ៉ាគេប៉ះកាមេរ៉ាគេវាលេងច្បាស់ជារោរឿងទៀតមើលបាទទូគាត់បាក់ខ្ទេចអស់ហើយ តែមិនអីទេគាត់ថាប្រើបានគាត់ចិត្តដូរទូរស័ព្ទហើយតទៅពីរុះស្អាតឯស្អាតមកចាប់ចូលមកតេស្តវាចុចជាប៉ឹកប៉ឹកដើរល្អតែប៉ុណ្្នឹងមកបានណាហើយយើងតបមកយើងកឹបតួខាងក្រោយចូលទៅហើយសម្អាតវាពីលើមួយទៀតព្រោះឯតួវាមានពីរតអញ្ចឹងសម្អាតតួខាងក្រោមហើយយើងអាសាតួសបកវាខាងលើទៀតសម្អាតវាស្អាតទៅលមូលវាមកតបពីវាស្អាតហើយយើងដាក់ខ្ចៅដាក់អីចូលមកដាក់ខ្ចៅគ្រប់គ្រប់មកកាលណាយើងដាក់ខ្ចៅគ្រប់អញ្ចឹងវាពេលធ្លាក់អីទៅវាការពារបានល្អវាអត់ឆាប់របកឆាប់អីចាមានរបកអីគេថាវាឆាប់រុះម៉ាស៊ីនរុះអីចឹងណែខ្ញុំមិនសូវចេះនិយាយទេមើលតាមហ្នឹងទៅមូលវាមកមូលខ្ចៅមូលអីចូលគ្រប់គ្រប់វាមកតាមគូសាក់តាមអីវាដាក់អស់ហើយបន្តមកតពីមូលខ្ចៅមូលអីហើយអស់ហើយយើងទៅការសម្អាតសបកវាមួយទៀតសបកខ្នងក្រោយវាលមូកៅលមូលអីវាស្អាតមកកៅចាស់ចាស់វាហ្នឹងគឺថាសបកគាត់វារបកខ្ទេចអស់ហើយចេញសសមកគាត់ថាគាត់គុំដូរអណ្ដែងខ្ជិលលាបថ្នាំបិទកញ្ចក់ឲ្យគាត់ហើយគាត់ប្រើគាត់ប្រើអញ្ចឹងសិនទៅហើយគាត់គុំដូរដែរហើយជូតវាស្អាតមកជូតវាឆាច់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 អញជូតវាមកទៅកណាត់ជូតវាស្អាតមករុះយករុះយកមកតពីយើងជូតស្អាតលមកកៅរបកអីអស់ហើយមូកៅអស់ហើយយើងបិទចៅចូលយើងបិទចៅពីក្រោយមកទៅបិទវាយកមកទៅបិទវាជុំវិញមកឲ្យវាជាប់ល្អមកវាឆាប់របកបិទវាមកបិទជុំវិញមកបិទវាស្អាតជាងមកយើងបិទជុំវិញកន្លែងកាមេរ៉ាហ្នឹងទៅមកប្រឡោះកាមេរ៉ាហ្នឹងហើយនឹងប្រឡោះ scan បិទវាជុំវិញកុំឲ្យវាជ្រាបដីជ្រាបអីចូលហ្នឹងតោះមកយើងបិទវាចូលមកប៉ុណ្ណឹងស្អាតហើយយើងធ្វើការជូតសបកជូតអីភ្ញៀវស្អាតស្អាតមកជូតស្អាតភ្ញៀវឃើញក៏ភ្ញៀវស្រឡាញ់ចាស់មែនសំខាន់យើងធ្វើវាស្អាតចឹងតមកនេះហើយរួចរាល់ស៊ីលុយបាត់ប៉ុណ្ណឹងការងារស្រាលស្រាលងាយងាយរួចរាល់ប៉ាក់ប៉ាក់ដើរល្អអូខេបាយបាយ។